ពាក្យបន្ទាប់គឺពាក្យ钓鱼钓鱼钓鱼បាទប្រែថាស្ទូចត្រីណាបាទខ្ញុំចូលចិត្តស្ទូចត្រីយ៉ាងទៅ right 周末បាទ我喜欢去钓鱼បាទតែងប្រយោគខ្លួនឯងមកពាក្យបន្ទាប់ទៀតគឺពាក្យថា日落បាទ日落ណាបើយើង日落បាទយើងគឺថ្ងៃលិចណាបាទពាក្យបន្ទាប់ទៀតគឺពាក្យ海鲜ប្រែថាគ្រឿងសមុទ្រអាហារសមុទ្រអីចឹងទៅ right ពាក្យបន្ទាប់គឺពាក្យ鱼គឺត្រីណាបើយើងត្រីអញ្ចឹងយើងសាកតែងកំផៅតាមខ្លួនឯងមើលថាត្រីសមុទ្រតែមកយើង海鱼 right បាទពាក្យបន្ទាប់គឺពាក្យថា虾បាទ虾គឺបង្គាណាបាទបង្គាពាក្យបន្ទាប់ទៀតគឺពាក្យថា螃蟹ក្តាម right ណាបើយើងចិត្តញ៉ាំក្តាម right ពាក្យបន្ទាប់ទៀតគឺពាក្យថា鱿鱼សំឡេងទី2ទាំងអស់ណា鱿鱼បាទ鱿鱼គឺមឹកបាទពាក្យបន្ទាប់គឺពាក្យ海螺បាទអញ្ចឹងគឺសំឡេងទី3បូកសំឡេងទី2 right អញ្ចឹងសំឡេងទី3ខាងមុខនេះអានជាពាក្យកណ្ដាលសំឡេងទី3海螺គឺខ្យងសមុទ្របាទសូមជម្រាបសួរថ្ងៃនេះគឺមានដំណឹងពិសេសមួយតទៅនឹងការបើកថ្នាក់រៀនភាសាចិនអនឡាញកម្រិតដំបូងសម្រាប់អ្នកដែលគាត់មិនទាន់ចេះចិនសោះបាទអញ្ចឹងយើងបើកនៅថ្ងៃទី3ខែ2ឆ្នាំ2026ពាក្យបន្ទាប់គឺយើងចូលចិត្តញ៉ាំបាទពាក្យ生蚝គឺ oyster alright នេះទាំងអស់នេះគឺតទៅនឹងប្រយោគយើងតែងលេងណាបើយើងបាទយើងមើលទៅបាទ周末បាទ我常常去钓鱼周末我常常去钓鱼បាទថ្ងៃចុងសប្តាហ៍ខ្ញុំឧស្សាហ៍ទៅស្ទូចត្រី right ពាក្យទី2គឺ西港的海鲜很新鲜គឺអីគេបើយើងនេះគ្រឿងសមុទ្រនៅកំពង់សោមស្រស់ណាស់បាទយ៉ាងណាបាទស្រស់ណាស់បាទហើយស៊ីនគឺស្រស់ right ប្រយោគទី2ទី3បាទ难过的时候各位呢难过时我都会去海边看日落难过时我都会去海边看日落យើងនៅពេលដែលពិបាកចិត្តខ្ញុំតែងតែទៅមាត់សមុទ្រមើលថ្ងៃលិចបាទនៅអូខេអញ្ចឹងគឺមានប៉ុណ្្នឹងឯងណាបើយើងអាចយកពាក្យនឹងមកតែងប្រយោគបន្ថែមទៀតបាទអរគុណច្រើន